ាក់ទងនឹងវិស័យសំណង់ឯនោះវិញបាទតាក់ទងវិស័យសំណង់និងអចលនទ្រព្យនៅតែដើរតួនាទីដ៏សំខាន់នៅក្នុងការទ្រទ្រង់កំណើនសេដ្ឋកិច្ចរបស់ប្រទេសក្រោយពីវិបត្តិនៃជំងឺ Covid-19 បាទស្ថិតនៅក្នុងស្ថានភាពកំពុងរួមគ្នាស្ដារប្រទេសឡើងវិញក្រោយពីវិបត្តិជាសកលនៃជំងឺ Covid-19 អរិយាពេលជាង3ឆ្នាំមកនេះគេមើលឃើញថាឧស្សាហកម្មសំណង់និងអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាហាក់មានភាពល្អប្រសើរជាងវិស័យផ្សេងៗទៀតដែលបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារតែជំងឺរាតត្បាត Covid-19មិនតែប៉ុណ្ណោះនៅក្នុងរយៈពេលជាង1ទសវត្សរ៍វិស័យសំណង់និងអចលនទ្រព្យនៅក្នុងប្រទេសមានការរីកចម្រើនយ៉ាងឆាប់រហ័សហើយត្រូវបានចាត់ទុកថាជាកម្លាំងចលករមួយដែលនាំឲ្យសេដ្ឋកិច្ចនឹងគឺឆ្ពោះទៅមុខបាទក្រោយពីរាជរដ្ឋាភិបាលប្រកាសបើកសេដ្ឋកិច្ចសង្គមឡើងវិញវិស័យសំណង់និងអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាបានស្ទុះងើបឡើងវិញជាមួយនឹងការព្យាករណ៍កំណើនបាទ 5.3% នៃផលិតផលក្នុងស្រុកសរុបនៅក្នុងឆ្នាំ2022ខណៈសេដ្ឋកិច្ចកម្ពុជាក៏កំពុងតែស្ទុះងើបឡើងវិញយ៉ាងឆាប់រហ័សពីវិបត្តិ COVID-19 ហើយឥឡូវនេះកម្ពុជាក៏ត្រូវបានចាត់ទុកជាទីតាំងពាណិជ្ជកម្មដ៏ទាក់ទាញបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាក់ស្ដែងកាលពីថ្ងៃម្សិលមិញនេះអ្នកវិនិយោគក្នុងវិស័យសំណង់និងអចលនទ្រព្យក្នុងរាជធានីភ្នំពេញចំនួន2រូបគឺលោកអុកញ៉ាហ៊ូតជានិងលោកអុកញ៉ាភិរមវិចិត្រតារាគឺបានចាប់ដៃគ្នាសម្ពោធបើកលក់គម្រោងថ្មីវិឡាទូលបុរីហ៊ូតជាវិចិត្រតារាដែលកំពុងតែដំណើរការសាងសង់យ៉ាងមមាញឹកនៅលើដែនដីភ្នំប្រសិទ្ធនៅក្នុងភូមិសាស្ត្រសង្កាត់បញ្ញាពុនខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបាទលោកអុកញ៉ាហ៊ូតជាម្ចាស់អាជីវកម្មគ្រឿងសំណង់ដ៏ធំមួយនៅក្នុងប្រទេសកម្ពុជានិងលោកអុកញ៉ាវិចិត្រតារាបានអះអាងថាគម្រោងថ្មីដែលកំពុងតែបើកលក់នៅក្នុងថ្ងៃនេះជាតំបន់ដែលមានសក្តានុពលខ្លាំងជាប់នឹងជើងភ្នំប្រសិទ្ធជាចំណុចកណ្ដាលនៃបណ្ដុំលំនៅឋានអាជីវកម្មក្រសួងមន្ទីរនិងស្ថាប័នរដ្ឋនានាជាច្រើនទៀតនៅពេលខាងមុខមិនតែប៉ុណ្ណោះតំបន់នេះកំពុងតែមានការអភិវឌ្ឍយ៉ាងខ្លាំងទាំងសំណង់លំនៅឋានបូរីអាគារតូចធំនិងមានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តខ្វាត់ខ្វែងតភ្ជាប់តំបន់នេះទៅកាន់តំបន់សេដ្ឋកិច្ចសំខាន់ៗនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនបាទលោកអុកញ៉ាហ៊ួតជាដែលបានបញ្ជាក់ផងដែរថាសម្រាប់គម្រោងថ្មីនេះបានបំបែកប្លង់ក្បាលដីបាទរួចហើយក្រោយពីអតិថិជនទូទាត់លុយកាក់ចំនួន 30% អាចទៅខ្ចីលុយពីធនាគារឬក៏អាចបារបជាមួយនឹងក្រុមហ៊ុនផ្ទាល់ក៏បានដោយឥតគិតការប្រាក់រហូតទៅដល់រយៈពេល12ខែបាទ